គាត់ថាលើយើងក៏មានគ្រប់គ្រាន់ដែរអង្គគាត់ថាចង់នាំបងឯងទៅមើលដី មើលដីមែនអូនហើយដីនៅដល់ណាវិញ អាដីយើងជិះកាត់ថ្ងៃមុនហ៎ហើយមានស្ពាននៅលើហ្នឹងហ៎ អូអាដីធំហើយស្អាតទៀតតិចថ្លៃអូន អត់ទេលើយើងគ្រប់ហើយឥឡូវអូនទៅមកទឹកសិនហើយចាំតើទាំងអស់គ្នាណា ចឹងម្នាក់ទៅមកទឹកសិនឯងចុង ហើយឯងកាលណាមិនទៅមកទឹកដែរ ទៅលើអើយទៅមកទឹកមុនទៅទឹកមានតែមួយផងុតម៉ាអ្នក អឺអឺភ្លេចប្រាប់ឯងអ្នកទេទៅមិនធឿនក៏ខ្ញុំអ្នកទេទៅ អើយឯងទេទៅខ្ជិលទេទៅដេកអី អើយល្មមដេកចំយ៉ាក់ និយាយមួយថ្ងៃភ្លេចសួរតាធ្វើកាយ អត់ទៅទេទៅមកទឹកឯងយ៉ាមីនឹងមិនដែលតាមបាត់អញរកតែគ្នារកមិនឃើញហេពីគេធ្វើគេបើគួយអីតែគេឌីកយីមីនេះតែអញអញនៅអញអញនៅផ្ទះណាចេរកដងអញឃើញថ្ងៃនៅផ្ទះកធឿណាច្រឡំនៅផ្ទះគ្នាហើយគេនឹងខ្ចោលស្អីនាំនឹងអញមកនៅតែនឹងអញវិញហ៎នៅតែគេពេកធុញហ្នឹងអើយណែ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 កធឿនអញមើលស្អីនៅជាអញអូជាអញតបៅអូយរត់ថ្នាំអីលាបទៅណែតែអញក៏មានថ្នាំដែរយកអត់ថ្នាំក្បាយស្អីណែអញទៅទិញកបលថ្មីអូបោះប្រាប់អញថាអឺបើប្រាប់អញថាកន្លែងតែអញថាពេជ្រនេះអូដូចពេជ្រហ្មងនាងនេះកវលពេជ្រណាហីនិយាយអីឡាំឡាំចឹងហើយបានហើយមានចាក់ចែមអើយលេងតាបៀចាក់ឆ្នោតរងថ្ងៃមានលុយណាទិញពេជ្រពាក់អីមីនេះយូរទៅមកងាយតែនេះជុំនិយាយមួយវាកន្លែងប្រាប់ថាកន្លែងទៅអញមិនថៃទេយីប្រាប់មិនបែកកន្លែងទេនេះនេះដាច់ជើងលេងបៀមួយគ្នាឯងលែងហើយលែងហើយទៅហើយ goodbye យីអាឯងពាក់ពេជ្រឡើងប៉ុណ្ណានេះវាថាអញពាក់កន្លែងយីភ្នែកវាខ្វាក់ដឹងណែអញ goodbye វិញអញលែងមកទៀតហើយអាឡូគ្នាហើយទេមកអញមានកាយមែនអូអូមីងគឺខ្ញុំមានដំណឹងល្អទាំងក្រុមអញឯងអឺអឺហើយដំណឹងល្អអីប្រាប់មីងមើលនេះដេកតែហេបទៅហប់ដល់កយមីងអើយខ្ញុំបានលុយគ្រូទិញដល់ទិញដល់មីងអើយអឺអញជួយអឲ្យទិញដីឲ្យធ្វើតែនៅនងមែនចាមីងខ្ញុំធ្វើតែនៅនងអត់មកធ្វើនៅស្រុកហ្នឹងទេតែអត់មានសាច់នៅនងផងអឺហើយចូលតែនៅស្រុកហ្នឹងកាត់ល្មិចគឺស្រែចោលហ្នឹងមីងហើយស្ដាយណាស់ផ្ទះឡើងថ្មីថ្មីតែមិនស្រុកទៅទាំងសំនឹងអញគឺទៅសតនិយាយហ្មងហើយអឺចាប់ពេលខ្ញុំរកស៊ីមិនអត់ធូរខ្ញុំនឹងធ្វើនឹងឲ្យមកនៅមួយខ្ញុំហីហាមែនមែនអូអញจะបានទៅនៅពេញហើយជំមើអញទៅអូនមីចောက်មីចែមមីប៉ែនមីរុយអើយបានទៅនៅពេញហើយហេអញខ្ញុំនិយាយមួយមីធឿនហើយនេះអត់តាមទៅមុតតាក់ទៀង អូថាទៅងុតលើតែអង្គុយតិចសិនហ្នឹងណា អីរំស្អុយខោកទៅមុតតាក់លឿនណាគេអាំងទៅផងនោះគេណាត់យូរហើយ អឺហើយមិនធឿនថាមិនអត់ គាត់មានថាមិនគាត់អចង់ងប់វិញលោកគាត់ទៅប្រាប់គ្នាលេងបៀគាត់បាត់ហើយឲ្យខ្ញុំនឹងនិយាយម្នាក់ឯង ហើយគាត់នឹងតែអញ្ចឹងអត់ទេតោះអូននេះជាដីដល់ប្អូនចង់ទិញឃើញប្អូនវែងខ្លាំងណាបាទបងដីនឹងធំហើយវែងទៀតធ្វើផ្ទះនឹងបានស្អាតហ្មង បងធ្វើផ្ទះឲ្យធំតិចទៅសម្រាប់មិនធឿនមកនៅដែរ ប្អូនចឹងអឺប្អូនឯងនៅមើលតទៀតសិនណាបងអត់ការងារហើយបាទបងបាទជម្រាបលាបង ជម្រាបលាបងបងអាយើងមករកស៊ីតាំងពីបាតដៃទៅទេរហូតមានដីមានផ្ទះតើពេលដែលបងមានដីមានផ្ទះហើយបងអាចក្បាត់អូនទេ ប្រពន្ធឈួតណាគេទៅក្បាត់មនុស្សប្រុសបងមិនខូចមិនមែនមនុស្សប្រុសទេ បងកាត់អីហ្នឹងយូរម្ល៉េះ